បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងនេះថ្ងៃទី2ហើយបាទអញ្ចឹងនេះបាទអឺភ្ញៀវរើសម៉ូតូតាំងពីព្រឹកមកដល់ស្មើនេះប្រហែលជាម៉ោង1ហើយអ្នកទាំងអស់គ្នាបាទអញ្ចឹងម៉ូតូចិត្តដាច់ស្តុកហើយបាទ023ចិត្តដាច់ស្តុកហើយគឺអស់ហើយបាទសល់តែ Honda Wave នេះបាទសម្រាប់ Honda ត្រៀមឆ្នាំ2023តាំងពីព្រឹកមកដល់ស្មើនេះអឺចិត្ត20គ្រឿងគឺចិត្តអស់ហើយបាទសល់តែម៉ាននេះអឺ4 5គ្រឿងនេះឯងបាទនេះហើយឥឡូវភ្ញៀវគាត់ប៉ុងតែមើលបន្ថែមទៀតហ្នឹងហើយបាទអញ្ចឹងប្រហែលថ្ងៃនេះដូចខ្ញុំបញ្ជាក់ពីវីដេអូមុនអញ្ចឹងគឺថា023ផ្ទុះការគ្រប់គ្រងខ្លាំងបាទដោយសារតែមានអតិជនជិះគាត់ប្រាប់ប្រាស់ទៅគាត់ចេះនិយាយតគ្នាណាវាស៊ីសាំងតិចវាស្ទុះវាធន់បាទណាវាជិះស្រួលអត់វាអត់អីអញ្ចឹងទៅឥឡូវអតិជនគាត់ល្បីតាមគ្នាភ្លុកទឹកភ្លុកដីបាទមកទិញហើយតាំងពីព្រឹកមកដល់ស្មានេះឥឡូវអស់ម៉ូតូលក់បាត់បាទសល់តែ Wave នេះបាទ Wave អត់មានអ្នកត្រូវការឥឡូវកាលមុន Wave សម្បូរអ្នកត្រូវការឥឡូវបាទ Trim 023លេងសម្រុកមកអញកក់កុញមកពីព្រឹករវល់ពេលបានថតពីព្រឹកញៀវច្រើនមិនតែបានថតហ្នឹងហើយដូចតែយើងរវល់តែឥឡូវសល់តែប៉ុន្មានគ្រឿងនេះឯងហើយឥឡូវគាត់ផងមើលរៀបប្រហែលជាអស់ហើយបាទអត់ដល់ល្ងាចទេអត់ដល់ល្ងាចប្រហែលជាអស់ចឹងឡៅម៉ោង1ហើយចឹងប្រហែលជាម៉ោង2អីអស់ហើយម៉ូតូបាទអស់ដាច់ស្តុកដាច់ក្នុងហាងហើយនៅសល់តែអូតូបាទអូតូហើយនឹង Honda Wave បាទក្នុងក្រៅនោះអស់បរោយបាទក្រៅនោះអស់ហើយពីមុនតាំងក្នុងក្រៅនោះដែរតែឡៅអស់ហើយនៅសល់តែអូតូហើយ Wave នេះឯងបាទហ្នឹងហើយអឺអ្នកល្បីថាល្អចេះតែល្បីថាល្អទៅហើយអ្នកដែលម៉ូតូប្រអាប់ចេះតែម៉ូតូប្រអាប់ទៅបាទតែធៀបប៉ិតជាក់ស្ដែងគឺកន្លែងលក់ម៉ូតូគឺលក់ដាច់ខ្លាំងមែនតើបាទតែនៅខាងគេអត់ដឹងទេណាខាងខ្ញុំអស់បរោយបាទអស់លីងសល់តែប៉ុន្មានគ្រឿងនេះឯងបាទអស់ហើយ